សល់តែ10 unit ទេអញ្ចឹងទិញហើយគាត់ទិញហើយគាត់ជួលឲ្យទៅខាងបរទេសព្រោះវានៅជិតក្នុងក្រុងមែនទេ សួស្តីអ្នកនរគ្នាខ្ញុំចំណែតតោះថ្ងៃនេះខ្ញុំនាំអ្នកទាំងអស់គ្នាទៅមើលប្រភេទ condo មួយកន្លែងនៅក្នុងខេត្តសៀមរាបចង់ដឹងថាមានអីគេខ្លះ Okay, let's go. អញ្ចឹង condo មួយកន្លែងហ្នឹងក៏អត់ចាញ់នៅភ្នំពេញដែរវាមាន ecosystem ច្រើនមែនទែនដែលអ្នកទាំងអស់គ្នាគ្រាន់តែចូលមកគឺមានកន្លែងចំណោតឡាននៅខាងក្រោម space ធំមែនទែនហើយខាងនេះវិញមានកន្លែងដាក់កង់អញ្ចឹងភាគច្រើនចូលចិត្តបរទេសគាត់ចូលចិត្តជិះកង់អញ្ចឹងណាអញ្ចឹងគាត់អាច parking នៅកន្លែងនេះបានយើងដើរចូលកន្លែងនេះមកមានតុកាហ្វេនៅខាងនេះ និយាយទៅ condo មួយកន្លែងហ្នឹងភាគច្រើនបរទេសគាត់ចូលចិត្តនៅព្រោះវានៅជិត Pub Street ហើយវាមានecosystem ច្រើនមែនទែននៅខាងក្រោមហ្នឹងគឺកាហ្វេអញ្ចឹងខ្ញុំនាំអ្នកទាំងអស់គ្នាទៅមើលកាហ្វេខាងក្នុងអញ្ចឹងវាចិត្តមែនទែនមិនបាច់ចាំបាច់ថាទៅកាហ្វេនៅឆ្ងាយឆ្ងាយអញ្ចឹងនៅកន្លែងនេះគឺមានស្រេចហ្មងអញ្ចឹងចុះមកក្រោមខាងនេះអ្នកទាំងអស់គ្នាឃើញគេ decor មានដើមឈើមានអីស្អាតមែនទែនខាងនោះ We love សៀមរាប គេមានបង្កើតទៅ co-working space នៅខាងក្រោមណាអញ្ចឹងតោះ Co-working space ហ្នឹងមានពីរជាន់ហើយអ្នកទាំងអស់គ្នាពេលចូលមកទៅអាចដូរយក drink មួយបានអញ្ចឹងនៅខាងលើគេមានបន្ទប់ប្រជុំហើយការ decor ស្អាតមែនទែន នៅ ground floor យើងក៏មាន minimat នៅខាងក្រោមដែរអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាពេលយប់អីclean មីចង់មីអីអ្នកទាំងអស់គ្នាអាចក៏ចូលមកក្រោមបាន ហើយនៅកន្លែងនេះក៏មានកន្លែងហាត់ប្រាណធំទូលាយដែរនិយាយទៅគេមានមកចប់ហ្មង condo ហ្នឹង Okay អញ្ចឹងយើងមកដល់ជាន់ទី1ហ្នឹងវាមានអាងហែលទឹកហើយអ្នកទាំងអស់គ្នាមើល view គេដាំដើមឈើដាំរុក្ខជាតិពណ៌បៃតងហើយខ្យល់ទាំងពីរប្រឡោះអាគារហ្នឹងមកហ្មងនេះអាងហែលទឹកធំមែនទែននៅចន្លោះអាគារ A ហើយនិងអាគារ B ហ្នឹងហ្មងស្អាត okay ឥឡូវយើងបន្តមកមើលបន្ទប់ unit ហ្នឹងគឺនៅជាន់ទី1កន្លែងនេះមានកន្លែងដាក់ស្បែកជើង okay ខ្ញុំអត់បានយកស្បែកជើងដាក់នៅក្នុងហ្នឹងទេអញ្ចឹងcondo ហ្នឹងបើសិនជាអ្នកទាំងគ្នាចង់ជួលលក្ខណៈថាមួយខែពីរខែបីខែចង់មកលេងសៀមរាបហើយចង់មាន condo អញ្ចឹងcondo ហ្នឹងមានចាប់ពី600ដុល្លារឡើងទៅក្នុងមួយខែហើយវាទៅតាម unit ដែរអញ្ចឹងនៅក្នុងហ្នឹងគេ include ជាមួយនឹងអវ៉ាន់សម្ភារៈនៅក្នុងផ្ទះបាយទាំងអស់អញ្ចឹងអ្នកទាំងគ្នាមាន microwave មួយមានកំសៀវនិយាយទៅសម្ភារៈផ្សេងផ្សេងទៀតហ្នឹងគឺមាននៅក្នុងហ្នឹងអត់ចាំបាច់ទិញទេនិយាយទៅសម្ភារៈទាំងអស់អត់ចាំបាច់ខ្វល់ខ្វាយហ្មង Okay នៅ living room យើងមាន smart TV ធំមែនទែនអ្នកទាំងអស់គ្នាអាចអង្គុយ relax ដូចជាធ្វើការក៏បានដែរ ហើយ unit ហ្នឹងនៅជាន់ទី1អញ្ចឹង balcony យើងបែរទៅខាងមុខ pool ហើយគេដាំដើមឈើនៅហ្នឹងអាគារដែលខ្ញុំចោលហ្នឹងគឺអាគារ A ហើយអាគារដែលយើងនៅហ្នឹងគឺអាគារ B ហើយនៅកណ្ដាលមានអាងហែលទឹកហើយនេះបន្ទប់ទឹកនៅខាងក្រៅយើងមានមួយនៅហ្នឹងមើលទៅវា clean ថ្មីហើយ modern មែនទែនហើយក្រេគេងតុ office សម្រាប់អ្នកទាំងគ្នាធ្វើការហើយនឹងទូកៅអៅចូលបន្ទប់ធំនេះដូចគ្នាអញ្ចឹងសម្ភារៈ ផ្សេងផ្សេងតែកន្លែងនេះគឺមានទូទស្សន៍ហើយបន្ទប់ទឹកនៅខាងក្នុង Ain't got no cigarettes, but trailer for second rent. Yeah. អញ្ចឹងត្រឡប់មកវិញបើសិនជាអ្នកទាំងអស់គ្នាចង់ជួលជាខែអញ្ចឹងអ្នកទាំងអស់គ្នាមាន gym free gym ហើយ swimming pool មួយទៀតគឺ location គឺនៅជិតមែនទែននៅជិត pub street មែនទែនគាត់ថាដើរចេញទៅគឺ close to everything ហ្មងទាំង mart ទាំងអីផ្សេងផ្សេងទៀតហើយមួយទៀតសម្រាប់ service apartment ក៏គេមានដែរអញ្ចឹងក្នុងមួយអាទិត្យគឺគេមកសម្អាតឲ្យយើងដូរកម្រាលពូកឆែកមើលអីវ៉ាន់ផ្សេងផ្សេងទៀតអញ្ចឹងវាដូចវាចំណេញបើសិនជាយើងជួលក្នុងមួយថ្ងៃមួយថ្ងៃជាងថ្ងៃអញ្ចឹងវាថ្លៃ Trailer for sailor rent. ចឹងចំពោះ condo ហ្នឹងបើសិនជាអ្នកគ្នាចង់ទិញទិញទុកសម្រាប់ជួលគឺល្អមែនទែនព្រោះអ្នកខ្លះទៅគាត់ទិញហើយគាត់ទុកជួលឲ្យបរទេសហ្នឹងមួយ unit ពេលខ្លះទៅអាចទទួលបានមួយខែ1000ដុល្លារទៅតាមប្រភេទ unit ផ្សេងផ្សេងទៀតណាហើយបើអ្នកទាំងគ្នាចង់ទិញរបៀបវិនិយោគអញ្ចឹងអ្នកទាំងគ្នាទិញហើយរយៈពេល5ឆ្នាំអ្នកទាំងគ្នាចង់ជួលទៅឲ្យខាង condo វិញអ្នកទាំងគ្នានឹងទទួលបាន7% guaranteed ក្នុងមួយឆ្នាំហើយរយៈពេល5ឆ្នាំអ្នកទាំងអស់គ្នាមាន option មួយទៀតចង់លក់ condo ហ្នឹងទៅឲ្យខាង developer វិញអញ្ចឹងអ្នកទាំងគ្នានឹងទទួលបាន10%ទៅលើប្រាក់ដែលអ្នកទាំងគ្នាទិញពីមុនមកcondo ហ្នឹងនៅសល់តែ10 unit ទេអញ្ចឹងដូចខ្ញុំនិយាយចឹងសម្រាប់អ្នកដែលទិញហើយគាត់ទិញហើយគាត់ជួលឲ្យទៅខាងបរទេសព្រោះវានៅជិតក្នុងក្រុងមែនតើហើយវាមាន gym មានអីប្រភេទ condo អត់មានច្រើនទេនៅក្នុងខេត្តសៀមរាបហើយតម្លៃគឺចាប់ពី80000ដុល្លារឡើងទៅសម្រាប់ប្រភេទ unit អញ្ចឹងបើអ្នកទាំងគ្នាមានចំណាប់អារម្មណ៍អាចទាក់ទងមកកាន់ខាងដាបេះយើង consult ពីប្រភេទ condo នេះអរគុណជួបគ្នាវីដេអូក្រោយ។